មិនមែន Rashford តែ Ole Gunnar បែរជាលើកសរសើរកូនក្រុម Manchester United ម្នាក់នេះវិញថាលេងបានល្អបំផុតនៅយុគមិញលោក Ole Gunnar គ្រូបង្វឹករបស់ក្រុមបេសាយក្រហម Manchester United បានលើកសរសើរមិនដាច់ពីមាត់ចំពោះទម្រង់លេងដ៏ល្អរបស់ខ្សែបម្រើ Fred យុគមិញបន្ទាប់ពីទទួលបានជ័យជំនះដល់លទ្ធផល 5-0 ទៅលើក្រុម Red Bull Leipzig ក្នុងវគ្គជម្រុះតាមពូលពានរង្វាន់ UEFA Champions League ជាក់ស្ដែងគ្រាប់បាល់បញ្ចូលទីពីសំណាក់កីឡាករ Mason Greenwood Anthony Martial រួមទាំងគ្រាប់បាល់ Hattrick របស់ខ្សែប្រយុទ្ធ Marco Rashford បានធ្វើឲ្យក្រុម Manchester United រក្សាលទ្ធផលឈ្នះ 100% ចំពោះការប្រកួតនៅពូលអេប៉ុន្តែអ្វីដែលគួរភ្ញាក់ផ្អើលបំផុតសម្រាប់ការប្រកួតមួយនេះគឺគ្រូបង្វឹកលោក Ole Gunnar បានសម្រេចចិត្តដាក់បញ្ចូលកីឡាករ Donny van de Beek ទៅក្នុងតំបន់បម្រើប្រយុទ្ធឲ្យលេងរួមជាមួយកីឡាករ Nemanja Matic Paul Pogba និង Fred ខណៈវិធីសាស្ត្រនេះបានផ្ដល់អត្ថប្រយោជន៍ជាច្រើនជូនដល់ក្រុមរបស់គាត់ហើយយ៉ាងណាមិញខណៈពេល Rashford អាចរកបាន3គ្រាប់ម្នាក់ឯងសម្រាប់ការប្រកួតនេះក៏ដោយប៉ុន្តែលោក Ole Gunnar នៅតែរក្សាការកោតសរសើររបស់គាត់ពិសេសទៅលើ Fred ទៅវិញមិនតែប៉ុណ្ណោះលោក Ole Gunnar បាននិយាយថាខ្ញុំប្រកាសថា Fred បាននៅគ្រប់ទីកន្លែងទាំងអស់លើទីលានសម្រាប់ការប្រកួតនោះវាមិនគួរឲ្យជឿទេថាតើបរិសម្នាក់នេះអាចលេងបានយ៉ាងល្អយ៉ាងនេះក្រោយទៅជាសះស្បើយពីរបួសប៉ុណ្ណោះមេធំ LaLiga រីកុន Bartomeu ចំជុំវិញបញ្ហាមួយតាក់ទងនឹងប្រធានក្លឹប Real Madridអតីតប្រធានក្លឹប Barcelona លោក Josep Maria Bartomeu បានប្រកាសចុះចេញពីតំណែងកាលពីពេលកន្លងទៅក្រោយទទួលបានការរិះគន់យ៉ាងចាស់ដាច់ពីសំណាក់អ្នកគាំទ្រអស់រយៈពេលជាច្រើនខែទោះបីជាលែងពីតំណែងហើយក្តីតែសហគ្រិនរូបនេះត្រូវបានមេធំ La Liga Javier Tapé ចេញមករិះគន់ចំថាដែលតាមគន្លងប្រធានក្លឹប Real Madrid Florentino Perez ក្នុងការបង្កើតពានរង្វាន់ថ្មី European Super League ត្បិតគម្រោងមួយនេះកាលពីដើមឡើយគឺជាក្តីសម័យធំរបស់ Real Madridលោកទេបេបានធ្វើការចោទប្រកាន់បាតូមីអូថាជាមនុស្សមិនគិតអំពីច្បាប់បាល់ទាត់ពោលគឺមិនចោះចេញពីតំណែងនៅឆ្លៀតប្រកាសថាបាសេឡូណាយល់ព្រមក្នុងការបង្កើតពានរង្វាន់ថ្មីមួយនេះថែមទៀតផងបើទោះបីជាដឹងថាការបង្កើតពានរង្វាន់ថ្មីគឺត្រូវចំណាយថវិកាយ៉ាងច្រើនសន្ធឹកសន្ធាប់ប្រាប់នៅក្នុងកិច្ចប្រជុំ Associate Press មេធំ La Liga និយាយថាខ្ញុំជឿថា Florentino Perez គឺជាអ្នកនៅពីក្រោយបាតូមីអូក្នុងការបញ្ចុះបញ្ចូលឲ្យបង្កើតពានរង្វាន់ថ្មីទាំងគម្រោងមួយនេះកាលដើមឡើយគឺជាក្តីស្រមៃរបស់ប្រធានក្រុម Real Madrid ហើយរឿងមួយនេះក៏មិនមែនទើបតែកើតឡើងផងដែរលោកសង្កត់ធ្ងន់ទៀតថាវាគឺជាកំហុសឆ្គងដ៏ធំបំផុតមួយព្រោះ Bartomeu មិនដឹងច្បាស់ពីផលប៉ះពាល់យ៉ាងធំធេងនៃការបង្កើតពានថ្មីព្រោះត្រូវចំណាយថវិកាច្រើនហើយអាចបណ្ដាលឲ្យមានបញ្ហាវិបត្តិហិរញ្ញវត្ថុសម្រាប់ក្របខ័ណ្ឌថែមទៀតផងចំណុចថ្មីទៅបង្ហាញខ្លួនឲ្យ Manchester United បានមួយសប្តាហ៍ពេលនេះតែឃើញផ្ទុក COVID-19 កីឡាករចំនួនថ្មីអាឡិចតេឡេរបស់ក្លឹប Manchester United ដែលទៅទិញបានកាលពីថ្ងៃទី5ខែតុលានឹងទៅបង្ហាញខ្លួននៅប្រកួតដំបូងពេលប៉ះ Paris Saint-Germain កាលពីសប្តាហ៍មុនប៉ុន្មានម៉ោងមុននេះបានតែឃើញជំងឺ COVID-19 ខ្សែការពារខាងលើបានអវត្តមាននៅការប្រកួតប៉ះជាមួយនឹង Red Bull Leipzig នៅជុំទី2 UEFA Champions Leagueហើយក្រោយចប់ការប្រកួតលោក Ole Gunnar បានបង្ហើបថាកីឡាកររបស់ខ្លួនគឺតេស្តឃើញវិជ្ជមានមានផ្ទុក COVID-19 ប្រាប់ទៅកាន់ MU TV លោក Ole Gunnar បានមានប្រសាសន៍ថាពេលណាអាឡិចគេនឹងត្រូវដកឃ្លាចេញពីយើងមួយរយៈដោយសារតកាតេស្តឃើញវិជ្ជមានវីរុសកូវីដ-19តែគ្មានរោគសញ្ញាអ្វីនោះទេដោយគេមានសភាពធម្មតាដោយយើងពិតជាអន្តរសានឹងការវិលត្រឡប់របស់គេខ្លាំងណាស់គួរបញ្ជាក់ថាបរិសុទ្ធវ័យ27ឆ្នាំទំនងជានឹងបន្តអវត្តមាននៅការប្រកួតសំខាន់ផ្សេងទៀតរបស់ Manchester United ពេលដែលត្រូវប៉ះជាមួយ Arsenal នៅចុងសប្តាហ៍នេះកិត្តិកម្ម2ចំដំបងនេះ Top Scorer ទាំង8នៅ UEFA Champions League រដូវកាល2020-2021ការប្រកួត UEFA Champions League បានឃើញលទ្ធផលត្រឹមចំទី2កាលពីយប់មិញដោយមានក្រុមខ្លះក៏យកបាន3ពិន្ទុអមលទ្ធផលមិនគួរឲ្យជឿហើយក្រុមខ្លះទៀតក៏ទទួលលទ្ធផលបរាជ័យផ្សារភ្ជាប់នឹងការប្រកួតខាងលើខ្ញុំបាទសូមធ្វើការបង្ហាញនៅ Top Scorer ទាំង8រូបគិតត្រឹមចំទី2ដូចខាងក្រោមទី1កីឡាករ Rashford រកបាន4គ្រាប់ទី2កីឡាករ Zapata រកបាន3គ្រាប់
ទី3កីឡាករ Messi រកបាន2គ្រាប់ទី4កីឡាករ Lukaku រកបាន2គ្រាប់ទី5កីឡាករ Morata រកបាន2គ្រាប់ទី6កីឡាករ Gundogan រកបាន2គ្រាប់ទី7កីឡាករ Goretzka រកបាន2គ្រាប់នឹងទី8កីឡាករ Comment រកបាន2គ្រាប់គួរបញ្ជាក់ថាឈ្មោះកីឡាករដែលរកបាន2គ្រាប់គឺនៅសល់8រូបទៀតឯណោះតែខ្ញុំបាទសូមធ្វើការដកស្រង់មកបង្ហាញដូចខាងលើនេះតែប៉ុណ្ណោះការប្រកួតនៅជុំទី3នឹងធ្វើឡើងនៅអំឡុងពាក់កណ្ដាលសប្ដាហ៍ក្រោយដោយគូពិសេសពិសេសទាំងអស់នឹងមានការផ្សាយផ្ទាល់លើទំព័រ CTS Sport ជើងចាស់ហាគ្រាវទំនីថា Van de Beek អាចនឹងមានអនាគតល្អព្រោះមានទម្រង់លេងស្រដៀងនឹងកីឡាករមួយរូបអតីតកីឡាករ Owen Hargreaves បានទំនីថាចំនួនថ្មី Donny Van de Beek អាចនឹងត្រូវវិវត្តខ្លួនទៅជាកីឡាករសំខាន់មួយរូបនៃក្រុមបេសិកក្រហម Manchester United ព្រោះតែទេពកោសលនិងបច្ចេកទេសនៃការលេងរបស់គេមានលក្ខណៈស្រដៀងគ្នាទៅនឹងកីឡាករឆ្នើម Thomas Muller នៃក្រុមម្ចាស់ពានរង្វាន់អឺរ៉ុប Bayern Munich ប្រាប់ទៅកាន់ BT Sport ខ្ញីចាស់ខាងលើនិយាយថាខ្ញុំគិតថា Van de Beek គឺជាកីឡាករដ៏ល្អមួយរូបគេគ្រាន់តែមិនទាន់មានឱកាសបញ្ចេញសមត្ថភាពនៅឡើយហើយទម្រង់លេងរបស់គេគឺស្រដៀងទៅនឹង Thomas Muller ខ្លាំងមែនទែនលោកបន្ថែមថា Thomas Muller គឺជាកីឡាករមួយរូបដែលអាចលេងបានច្រើនទម្រង់និងមិនមានភាពអាត្មានិយមទេពោលគឺតែងចែកបាល់ឲ្យមិត្តរួមក្រុមជារឿយៗហើយ Van de Beek គឺជាកីឡាករម្នាក់ដែលអាចលេងក្នុងទម្រង់បែបនេះបានគួរបញ្ជាក់ដែរថា Manchester United បានផ្ដល់មេរៀនយ៉ាងចាស់ដៃទៅកាន់ក្រុម Red Bull Leipzig ក្នុងលទ្ធផល 5-0 ក្នុងទឹកដី Old Trafford ផ្ទាល់តែម្ដងរី Van de Beek ត្បិតតែមិនអាចរកបានគ្រាប់បាល់តែនៅតែបង្ហាញទម្រង់លេងបានយ៉ាងល្អផងដែរដោយបានបង្ហាញខ្លួនក្នុងជម្រើស11រូបដំបូងនិងត្រូវបដូរជំនួសមកវិញដោយកីឡាករ Bruno Fernandes នៅនាទីទី68មិនបងអង្យូ Juventus ឆ្លើយតបទៅ Barcelona ដែលឌឺដង Ronaldo ក្រោយឈ្នះការប្រកួតយប់មិញ Juventus និង Barcelona មានការឆ្លើយឆ្លងគ្នាលើបណ្ដាញសង្គមបន្ទាប់ពីខាងភាគីក្លឹបអេស្ប៉ាញមានការឌឺដងដាក់ Cristiano Ronaldo បន្ទាប់ពីទទួលបានជ័យជំនះនៅ Champions League នៅទីក្រុង Turin បន្ទាប់ពីការយកឈ្នះការប្រកួតនៅកីឡដ្ឋាន El Young Stadium ក្លឹបនៅមានបន FC Barcelona បានបង្ហោះសារមួយនៅលើ Twitter ប្រាប់ទៅកាន់អ្នកគាំទ្រ Juventus ថាកីឡាករល្អបំផុតមិនប្រកាសថាបានបង្ហាញខ្លួននៅលើទីលានប្រកួតខណៈដែល Ronaldo បានអវត្តមានដោយសារមិនទាន់ជាសះស្បើយពីជំងឺ COVID-19 មិនបងអង្យូក្លឹបយេអ៊ីតាលីបានធ្វើការឆ្លើយតបទៅវិញដោយប្រាប់ពួកគេថាកុំនិយាយច្រើនពេកមុនពេលការប្រកួតជើងទី2នៅ Camp Nou មកដល់ Juventus បានឆ្លើយតបទៅវិញថាអ្នកប្រហែលជាមើលខុសវចនានុក្រមហើយយើងនឹងនាំយកកីឡាករល្អបំផុតប្រកាសទៅ Camp Nou